ាចទៅរកទិញគ្រឿងយន្តកសិកម្មគូបូតានៅភ្នាក់ងារចែកចាយគូបូតាផលារធីនិងលុចវណ្ណរានៅខេត្តកំពង់ឆ្នាំងអ្នកនៅបាត់ដំបងអាចទៅទិញគ្រឿងយន្តកសិកម្មគូបូតាយ៉ាងសម្បូរបែបនៅគូបូតាសានសម្បត្តិបាទចេញពីបាត់ដំបងទៅបទានមានជ័យទៅកាន់ភ្នាក់ងារចែកចាយគូបូតាសៀងតូហ៊ីបាទផ្លូវជាតិលេខ6ខេត្តបន្ទាយមានជ័យហ្នឹងបាទគឺគូបូតាសៀងតូហ៊ីចេញពីបទានមានជ័យទៅឧត្តមមានជ័យគឺគូបូតាយីឈុនបាទនៅក្រុងសំរោងទឹកដីក្រុងសំរោងអ្នកណាមកស្គាល់គូបូតាជីឈុនបាទនៅក្រុងសំរោងខេត្តឧត្តរមានជ័យតែជាក់ជាងគេហើយបាទជីឈុនបាទជាមួយនឹងកូនប្រសាឈឿនប្រកបចក្រមបាទសថាគារឈឿនប្រកបបងប្អូនណាទៅឧត្តរមានជ័យកំពេញសថាគារឈឿនប្រកបមានមួយទេមាន2ទេបាទប្រដាល់គុណខ្មែរគូពិសេសទី2ទឹកទី1យ៉ាងបានជំរាបបងជូនបងប្អូនយើងថាទឹកដីសង្គ្រាមវាទៅជាទឹកដីអភិវឌ្ឍទៅជាទឹកដីកសិកម្មទៅជាទឹកដីទេសចរហើយសម្រាប់ខេត្តឧត្តរមានជ័យនេះអញ្ចឹងគូបូតាជីឈុនធំសម្បើមណាស់នៅក្រុងសំរោងខេត្តឧត្តរមានជ័យបាទជាមួយសន្តាគារឈឿនប្រកបនោះគឺថាទទួលភ្ញៀវជាតិអន្តរជាតិយ៉ាងសម្បូរបែបមហូបគេឆ្ងាញ់សេវាកម្មល្អអញ្ចឹងអ្នកទៅខេត្តឧត្តរមានជ័យអត់មានគេចផុតពីសន្តាគារឈឿនប្រកបទេបាទអញ្ចឹងសួរសុខទុក្ខទៅកាន់បងប្អូននៅខេត្តឧត្តរមានជ័យទាំងអស់គ្នាតន្ត្រងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ប្រជាពលរដ្ឋអ្នកស្រែចកានៅខេត្តឧត្តរមានជ័យសុខសប្បាយទេបងប្អូនបាទឥឡូវយើងចាប់ផ្ដើមការប្រកួតគូទី2ទឹកទី1អ្នកប្រដាល់កម្ពុជានិងកម្ពុជាគូមួយជើងជួយច័ន្ទសាន់អាយ៉ាអួតមិនបានអួតមិនបានច័ន្ទសាន់កម្ពស់1.60ម៉ែត្រតែឆ្លត់ឈ្នះអ្នកប្រដាល់កម្ពស់1.65មកគោលក្រហមម្ដងទៅហើយការពីលើមុនបាទគាត់ឆ្វេងមកគោលក្រហមឡុងរ៉ាមីឆ្វេងមួយដៃឆ្វេងរបស់ឡុងរ៉ាមីជើងស្ដាំច័ន្ទសានខ្លួនទៀបបាត់ខ្ពស់រឿងអីមិនអស់គូតប្រម៉ែចេញទៀតអាញាកណ្ដាលមេរតនាឲ្យវាយចូលបាទថ្ងៃនេះក្រសែចាក់ភ្នំខករបស់ទូរទស្សនិកជនទូទាំងប្រទេសកំពុងតែតឹងរងចាំអ្នកបដាល់កែរំចង់កម្ពុជាមួយនឹងអ្នកបដាល់ឡាវហើយបាទកែរំចង់ថ្ងៃនេះមិនមែនវាយមួយថៃទេបាទគឺវាយជាមួយនឹងឡាវវាយអ្នកចិត្តខាងយើងដូចគ្នាអ្នកអត់ខ្លាចគុណខ្មែរដូចគ្នាតែគោភេទចិនណាដូចណាប់ហុនអញ្ចឹងឡាវហើយឥឡូវយើងទស្សនាទៀតបាទលងរ៉ាមីទៀបស្ទងចលោរបស់ច័ន្ទសាន់ធាក់ជើងស្ដាំច័ន្ទសាន់ដាច់ផ្ងាអាមិនដែរអ្នកក្រុងកែបបាទបុនសមុទ្រក្រុងកែបនិងអ្នកបដាល់យើងយ៉ាងម៉េចទៅវិញថ្ងៃនេះបាទបដាល់អបសាទោបុនសមុទ្រនៅក្រុងកែបម្ដងមួយជើងឆ្វេងរបស់ច័ន្ទសាន់ខាងក្រោមបាទច័ន្ទសាន់ស្នាមសាក់ដៃឆ្វេងអូហួយយើងស្ដាំឡុងរ៉ាមីសំណាងណាស់គួរអាបូនកម្លាំងអូបាទនេះមិនត្រូវតែត្រូវនឹងអាចោលឲ្យធាក់មកជើងឆ្វេងរបស់ច័ន្ទសាន់ហើយកថយខ្លួនធាក់ឆ្វេងច័ន្ទសាន់ទៀតរ៉ាមីធាក់ឲ្យបោះជង្គង់ច័ន្ទសាន់កាច់គ្រាអញ្ញាក្រាតអោបទៅពីហើយនៅក្រោមគ្លៀបបបាយមួយសិនបីបន្តច័ន្ទសាន់នៅតែមានចំហររឹងមាំលងរ៉ាមីរៀងឆ្លេឆ្លាចង់ឈ្នះច័ន្ទសាន់ពេលហើយមើលទៅអូលើកមុនគេចាញ់ច័ន្ទសាន់កដាប់ដៃគាត់ជើងវែងបត់មួយអូយអារមាច្បាស់មែនតើសាល្អមែនតើពីរនាក់នេះគេថាពេញពេញច្បាស់ច្បាស់នេះណាកំឡុងយុវជនជាសសរទ្រូងនៃគុណខ្មែរបុរាណរបស់យើងបាទគុណខ្មែរគឺចឹងគាត់ជើងឆ្វេងអូយចាំកន្លែងអាសុយទីលួពងទាសុយលាន់លឺសូដាលក់ពងទាយឺចាំហើយកន្លែងនេះចាំកន្លែងណាមិនចាំចាំកន្លែងគេមរតកគ្រួសារប្រគល់បន្តទៀតចាំកន្លែងគេហៅថាគេដល់ពងពោះរបស់ពុកចែកឲ្យមិនឲ្យចែកឲ្យជើងឆ្វេងរបស់ចាន់សាន់ចលោគាត់ស្ដាប់របស់រ៉ាមីចប់ទៅទី1បាទនេះឲ្យទឹកចេញក្រៅប្រដាគុណខ្មែរគូពិសេសទី2ទឹកទី2បាទគូពិសេសទី2ទឹកទី2បង្គុលក្រហមឡុងរ៉ាមីអ្នកបដាល់មកពីស្រុកបរិបូរខេត្តកំពង់ឆ្នាំងបង្គុលខៀវច័ន្ទសាន់អ្នកបដាល់មកពីស្រុកថ្មគុលខេត្តបាត់ដំបងបាទគឺប្រកួតក្នុងគីឡូ54ហើយជាគូសងសឹកផងដែរព្រោះបង្គុលក្រហមនេះធ្លាប់ចាញ់សាន់ច័ន្ទសាន់បាទចាញ់នៅបន្ទូនេះប៉ុន្តែក៏យូរដែរហើយថ្ងៃនេះគេបោះសងសឹកច័ន្ទសាន់ប៉ុន្តែទទួលបានជ័យជំនះឬមិនយ៉ាងណានោះក៏មិនទាន់ដឹងដែរឥឡូវការប្រកួតនៅតែបន្តទៀតនៅក្នុងទឹកទី2អញ្ញាកដាក៏លោកមីរតនាបាទឥឡូវទស្សនាការប្រកួតតែម្ដងបាទកដាប់ដៃរបស់ច័ន្ទសាន់ដៃស្ដាំចូលទៅរ៉េមីបាទធ្វើតែមិនដឹងដល់ចូលមកទៀតទាត់ស្ដាំច័ន្ទសាន់
ตัดสนามสองเว้ยโอ้ยจับจึงจวบรอไทม์มาได้คืนหาเรมี่กีออจมอได้ให้เกมเป็นแรงจะเว้ยเรมี่กีมีกับปุ๊กปุ๊กจึงจันสั้นมาจะล้อมวยตัดกล่อมระบอเรมี่มามาจึงสนามนี้กูซ้อมได้จันสั้นตัดช่วยมาเว้ยตัดช่วยมาระเบียมวยรบกันขลุ่นมาคลายมาเว้ยเทียสนามมวยเรมี่โจช่วยชะดำระบอจันสันเรมีเนี่ยจะสำลังมือมาสำลังปกปกสำลังสำลังจันสันสู้เติมโจประมาณใดเลยจับอรุณจันสันหน่อยอรุณก็จะดูมามันตัวนู้ดเลยอันนี้ก็จะจับสันลูกไม่รัตนะแล้วก็ต่อการประกวดทีโอ้ขาวช่วยรอหน้าแต่มันเสือคลังประมาณนี่โจกระดับได้สนามเป็นยามันคลังอ่ะโอ้ยส่องเปลี่ยนมองมาประตูกูตีปีนี่กูตีมวยก็ช่วยชัดได้โจเก่งสนามระบอบจันสันอารามีจุดกงพายปันโตกาประกวดเดือดโอ้ยช่วยมันได้รอนะจันสันจอมเลยนะจอมกันกระดามุกได้มารองโจมาตรวจกล่อมระบอบเรมีจันสันโจ้ตัวใหญ่ยีจึงช่วยนำตัวเธอไอเด้โอ้ยกระดับใดสอกบ่ากระดับใดช่วยอัดเมียนเกยติดเด้เรมี่นี่บ่าปีนี้เนี่ยสบายเนี่ยดิจันสันมาไปชนะเรมี่มาไปปียังจะโกงสนามเรมี่ตัวจึงจันสันเอาดูบ่าก็น้อมจะดูนั่งยับเยินนายบัดไปสอดบอกกีนั่งคือนาจันสันจะเอินเชื่องมาหาสมบูรณ์ดอเนาะเรมี่ตัดสามสับปูนเนี่ยเรมีนี่มาพิคลับคลาร์คันมีนรัตมาคนเสิร์ฟระบาลูกริกกี้หนึ่งเมียวันดี้ไอจันซานนี่มาพิคลับนรุตมีนเจคนเสิร์ฟกรูแอนจันสปอลอาจจะกุ้งช่วยจันซานจะกุ้งสนามระบาลเรมีจับตักตีปีไอ้ย่อยประดาคนขมายกูไปใช้ตีปีตักตีไปว่าตึกตีใบได้สำหรับกูพิเศษที่ปีระเบียงจันสันบังกุลคิวปะจมวันนังลองรอมีบังกุลกระห้อมมาเก็บบังกุลขนมกิโลห้าสบุญมาโน้มมาจูนดอยกูโบตาเบอร์อ้อยกลางเงียกสิกรรมประซาเลยบาดแผลนี้ก็นาบอมโปเดชเนกิชนมาโจรวมเดชนาชราเหมือนเกินมาส่งไปในคางกระไรสุดโยนก็มีนได้บ่ายนาตามเกียรติธาตุบ่ายจะมันเตือนนาที่กีธาตุไงนี่คือวัตถุมีระบาดขลากำนาไกรมจองบ่าวตะล็อบมาส่งวินบายอนเป็นหายเก็บประกวดนครกูตีปุ่นเก็บป้าจมูกนองตองตาลาวบ่าตองตาเพชรจันดาบ่ายนครกะโลจะสับรำแต่มนต์ดอกไก่มจังก็ยืมมินจันซีนาได้มาผมเลยจันซีนาได้จีเนียประดามาได้ก็รอจันนั่นเลยส่องเวียนมาไอ้จันก็มาได้จันจะล็อปได้จันได้ประตูได้มาสำหรับจันซีนาบ่าแล้วก็เล่นมาเลยส่องเวียนเวงสำหรับเคลียร์สบายหน้าพี่นานี่ไอ้จองซีไซกเนี่ยมองตั้งตะตีมวยอะไรมีโอ้ยก็ดับได้ช่วยนะบ่าจันซานรอนะตรวจช่วยมวยเตี้ยเกิดพอดอะไรมีลองเรมีเนี่ยประดาลมาปีแพทกำปุงชนังจันสันเนี่ยบัตตะบองสลบทมอกูเลยดิจับก่อเกลียรุ่นเอ้ยรุ่นดัวดัวแต่ตะปีได้มาดองมาญากระดาอ้อยประตอกาประกวดจันสันโจตะจึงช่วยป่อมวยเกิดพอดโอ้กระดับได้สนามระบอเรมีเวงรอเมนเทนจันซานนอตเกือดได้ว่ามุกจันซานรอได้จะกงช่วยจะกงสนามซองจับก่อจะกงสนามจะกงช่วยซองมาซองเตอร์ซองมาเลยมาแต่โอ้ยกัดอะไรมีประดูมวยมืออะไรมีไอ้จังซองสักย่อมยังมาเติมอ่ะมือไปเจ๊จะมาตะเพียบมือตัดช่วยจับก่อเกลียดชอบจะกงสนามอะไรมีบานบนรูไก่ตัดชอบตัวอะไรมีดูมาลองเถิดนะจันสันลอยตัวนังดาอะไรมีดามันปัญญาเนี่ยจับก่อจบโจกระดับได้ช่วยจบป่าโจทุ่งตะลอนะตัวช่วยมวยเตี้ยอะไรมีโจตัวสนามระเวอสนามได้เนี่ย
ចេះអីតែចាន់សាន់ឯងខ្ញុំក៏ចេះក្បាច់ហ្នឹងដែរអាទៅទៀតហើយចូលឆ្វេងទាត់ស្ដាំអាទៅកែងមកជាមួយអាជង្គង់ចោះជង្គង់ឡើងជង្គង់ចំអាញាកណ្ដាលហើយអាជិតចប់ទឹកទី3ដែរហើយមិនទាន់ធ្វើអីគ្នាបានឡើយទេមួយមួយចូលទៅមួយបាទចលោជើងបណ្ដាឲ្យឡងដៃទេចាន់សាន់ទឹកទី3ទឹកទី4យ៉ាងណាមិនភ្លេចទេយកឱកាសនេះផ្ញើក្តីនឹងរលឹកទៅកាន់បងបងកងទ័ពដែលកំពុងតែឈរជើងនៅទិសតំបន់ប្រាសាទព្រះវិហារភ្នំដំរែកជាទីគោរពពីសង្វៀនប្រដាល់ក៏សូមផ្ញើក្តីនឹងរលឹកពីចម្ងាយអាកាសធាតុត្រជាក់មកសូមថែរក្សាសុខភាពដើម្បីឲ្យមានសុខភាពមាំមួនការពារបូរណភាពដែនដីជូនជាតិមាតុភូមិរបស់យើងបន្តទៀតអាយ៉ាមកកសោះចំកន្លែងនោះដែរហ៎ទាន់ស្អីផងបាទចំកន្លែងណាមិនគេបានហើយចំចំខាងក្រោមឬក៏ខាងលើចាំមើលមើលទុកអាញាកណ្ដាស៊ីសងបាទគ្មានអីទេក្រៅបិចាក់ទឹកត្រជាក់មកមេឃត្រជាក់ចាក់ទឹកត្រជាក់ជាងនឹងទៀតដើម្បីចូលទៅជួយធូរស្បើយដែរបាទទឹកត្រជាក់នេះគេហៅទឹកជាឱសថសពគុណហើយទឹកកម្លាំងដើម្បីជួយកែខៃបញ្ហារបស់បរោះយើងថាខែតិចយើងរួញបាទចាំតែមិនរួញទេចាក់ទឹកតិចចូលទៀតកាន់តែតិចជាងនឹងទៅទៀតបាទយ៉ាងណាក៏មិនភ្លេចទេញើក្តីនឹករលឹកទៅនាយទាហាននាយទាហានរងពលទាហាននៅកងកំភ្លើងការពារអាកាសដែលចូលជើងនៅតំបន់សមុទ្ររៀមបាទជាមួយលោកគ្រូថៃមានជាមួយអន្តរជាតិរបស់យើងថ្ងៃនេះផងដែរឥឡូវទស្សនាការប្រកួតទៀតរឿងច័ន្ទសាន់បាទអត់អីអាញាកណ្ដាលដូចជាគ្មានធ្វើសកម្មភាពអីទេបាទគ្រាន់តែចុះទៅចាក់ទឹកកែងចាន់សាន់កែងស្ដាំសងមានរបស់រ៉ាមីចាន់សាន់តាមចូលអោបគេហៅថាកញ្ជ្រោលកញ្ជ្រោលសងវៀនបាទគេហៅថាមិនមែនកញ្ជ្រោងសក់បាស់ទេគឺកញ្ជ្រោកសងវៀនជង្គង់ចាន់សាន់អោបរបស់រ៉ាមីជង្គង់រ៉ាមីជង្គង់បន្តទៀតអបអសាទរបុណ្យសមុទ្រ2017វ័យទៅអបមានលុយមិនអីទេបាទបុណ្យសមុទ្រចាប់ដើមថ្ងៃស្អែកបាទខានសាយបងឯងនេះ3ថ្ងៃទួមទួនកណ្ដាប់ដៃរបស់រ៉ាមីហើយក៏អបបោះជង្គង់ជង្គង់ចាន់សាត់ទៅរួយជង្គង់រ៉ាមីទៅវិញចាប់គ្រាគ្រាឲ្យរលរលឲ្យគ្រាអាញាកណ្ដាលទៀងខ្សែពួរអូយដួលទៀតបាទហើយបាទអត្ថាធិប្បាយបានលូត្រាតែមើលឃើញបាទមើលមិនឃើញចាំតាអត្ថាធិប្បាយចេញចាទៅបិទទ្វារមិនអនុញ្ញាតឲ្យចូលសូមអធិស្ឋានពីអ្នករៀបចំកម្មវិធីបដារបស់ទូទូបយ័នជាពិសេសក៏សូមអធិស្ឋានពីគណៈដឹកនាំរបស់ទូទូបាយ័នទាំងមូលធ្វើម៉េចទេបើថាកន្លែងយើងមានតូចចង្អៀតវិហាពេកទៅហើយបាទវិហាពេកទៅហើយតម្រូវឲ្យបិទទ្វារអញ្ចឹងសូមយកយល់និងអធិស្ឋានផងណាបងប្អូនដែលនៅបរិវេណស្ទឹងមានជ័យនេះបាទបាទឥឡូវយើងទស្សនាការប្រកួតតទៅទៀតចាន់សាន់ដាចូលកណ្ដាប់ដៃទាត់ជើងស្ដាំរបស់លងរ៉ាមីគ្រាកជង្គង់តែអញ្ញាកណ្ដាលតាមបាយមិនជាអ្វីទេវាយអីល្អអូនចាំបងឲ្យស្គរគ្រាប់សាន់តាក្លូស្គរគ្រាប់សាន់តាក្លូចាំបងជូនអត់បញ្ហាទេមួយជើងរបស់ចាន់សានជើងឆ្វេងចាន់សានបោះជើងឆ្វេងចាន់សានចាប់ជាប់របស់លងរ៉ាមីអញ្ញាកណ្ដាលតាមបាយចេញពេលតិចៗវាយ5ទឹកទៅហើយមិនទាន់ហៀញើសខ្លាក់ផងបាទបាទអ្នកអត្ថាធិប្បាយបាទតិចបបិននេះអត្ថាធិប្បាយដាច់កចោលបាទបាទអត្ថាធិប្បាយហត់ហើយបែកយឺអូយកម្លាំងមិនខ្សោយដល់ដល់ដែរណាវាយបន្តទៀតមួយជើងចាន់សានឆ្វេងអាយ៉ាតុនជង្គង់ខ្លួនឯងមួយជើងស្ដាំរបស់រ៉ាមីឆ្វេងរ៉ាមីកណ្ដាប់ដៃរ៉ាមីអោបជង្គង់របស់ចាន់សានអត់អីអាញាកណ្ដាលគ្រៀតទៅពីអូយវាអស់ចាស់ទងដាក់លហាលហូនទៅ3នាក់លើសងវិញវាយបន្តទៀតទឹកចុងក្រោយ50វិនាទីអាចស្លាប់ដែរណាដាក់ចូលទាត់ជើងឆ្វេងចាន់សានប្រមុខមួយដៃស្ដាំចាន់សានទាត់ជើងស្ដាំចាន់សានកណ្ដាប់ដៃទៅជាមួយកៃឬជង្គង់ជង្គង់វិញអូបាទអានេះគេហៅថាសញ្ញោឆ្វេងបោះស្ដាំអាកៃចលោមិនវាយកៃតែបោះជង្គង់ទៅវិញវ៉យអីក៏ទៅអ្នកបណ្ដាលបិចសែនលបិចជាងអ្នកចាស់បោងទៀតអាអ្នកចាស់បោងមិនលបិចជាងអ្នកចូលមុននេះដល់បាយយើងខ្លួនបាទសំបីតាមន់បែកក្បាលសុខចិត្តបើកឈាមប្រពន្ធបែកក្បាលខ្វើមកប៉ែនមើល
បំពន់បែកក្បាលសុំជិតឲ្យដុកទ័រមើលតែបំពន់បងបែកក្បាលបំពើតឈាមមាន់អូនឲ្យមើលបើតឈាមក្បាលមាន់ឲ្យមើលតែបើអូនបែកក្បាលអរេទៅប៉ែអូនអើយយ៉ាដើរចូលទៀតជង្គង់ឆ្វេងចាំបែកចប់ទឹកទី5ត្រូវបានបញ្ចប់បាទលេខសោយទីទៅចប់បងប្អូនអូនអ្នកបណ្ដាគេហៅថាសម្រុកខ្លាំងពេកច័ន្ទសានធ្លាប់លើកមុនឈ្នះពិន្ទុកីឡាករបង្គោលក្រហមឡុងរ៉ាមីម្ដងអរគុណម្ចាស់បឋមគឺគូបូតាកំភ្លេចរដូវច្រូតកាត់គៀកចូលមកដល់ហើយបងប្អូនប្រជាកសិករម៉ាស៊ីនច្រូតស្រូវគូបូតាពេញនិយមណាស់សម្រាប់រដូវច្រូតកាត់នេះច្រូតបានរហ័សច្រូតជ្រុះគ្រាប់ស្រូវតិចមិនធ្វើឲ្យខូចដីស្រែចម្ការតិនផលក៏ខ្ពស់ជីវភាពក៏ប្រសើរស៊ីម៉ាស៊ូតតិចបំផុតបច្ចេកវិទ្យាទំនើបរបស់ប្រទេសជប៉ុនម៉ាស៊ីនអះជាលទ្ធផលក្រហមឬក៏ខៀវអើយចេញមកជាផ្លែហើយនឹងផ្កាទៅយ៉ាងណាអាទេសនិកជនស្រែក្រហមខៀវក្រហមខៀវតែលទ្ធផលលើគណៈកម្មការចា៎ឥឡូវនេះខ្ញុំសូមអនុញ្ញាតប្រកាសជំរាបហើយជំរាបហើយគូនេះស្មើគ្នាបានត្រឹមស្មើទេ